អាខាងក្រុម Home Sport គឺឯកស្ថានអាពណ៌ខ្មៅខោពណ៌ខ្មៅបាទចំណែកអាខាងក្រុមកំចាយមាសគឺអាវក្រហមខោសកំចាយមាសធ្វើបានល្អជាងបាទតោះនេះគឺបោកឆាកមកធ្វើបានមួយក្របមុនដោយអោកចាន់សេរីវងបាទអោកចាន់សេរីវងហើយតោះនេះក៏សុទ្ធតាមស្បាវិញបាទហើយកែវជាបាទកែវជាទូអាយត្រង់នេះអោកចាន់សេរីវងក៏ថែមក្របទី2បាទរបស់ខ្លួននៅក្នុងការប្រកួតនេះបែរចូលមុំល្អមែនតើក្រោយមកសេរីវងបញ្ជូនទៅតត់បានក្របបាល់ទី3ដាច់ល្អល្អមែនតើបាទដាច់ល្អល្អមែនតើអោកចាន់សេរីវងក៏ធ្វើបាន hat trick នៅក្នុងការប្រកួតនេះដាច់មកអស់អស់លីងឲ្យការលេងតែសម្រុកពីខាងក្រុម Home Sport អត់បានស្បាច់វាបកវិញក៏ធ្វើបានសម្រេចជាបន្តបន្ទាប់បាទពីខាងក្រុមសសយកកំចាយមីបាទត្រង់នេះគឺមួយជើងឆ្វេងទៅបាទបញ្ចូលទីបានសម្រេចអានេះថែមចុងក្រោយក៏សុខទីការក៏បានសម្រេចក្របបាល់ទី5របស់ខាងក្រុមកំចាយមីតោះនេះសិតតាមពីក្រោយវិញបានមួយក្របផងដែរបាទសម្រាប់ផលីបាទដូច្នេះគឺការប្រកួតបាទបានបញ្ចប់ទៅដោយខាងក្រុមសសយកកំចាយមាននាំមុខជាបណ្ដោះអាសន្ននៅក្នុងវគ្គទី1ដល់ក្នុងលទ្ធផល6ទល់នឹង2បាទរូបភាពឡើងវិញនៅក្នុងការប្រកួតវគ្គទី2នេះឃើញថាចាប់ផ្ដើមមកដំបូងគឺកំចាយមានដូចជាល្អរកក្របបាល់បានជាបន្តបន្ទាប់តនេះបែរទាត់ឆ្វេងបានអត់មើលតំណងថាកំចាយមានអាចនឹងរកក្របបាល់បានច្រើនប៉ុន្តែក្រោយពីបានត្រឹម8គ្រាប់មកឃើញថា Home Sport ចាប់ដើមត្រូវតម្រង់គ្នាបាទនេះស្រួលស្រួលបាន2គ្រាប់ Home Sport បើលេងបានល្អដូចចង់មកអំបញ្ញមិញគឺមិនរបូតគ្រាប់ច្រើនច្រើនហ្នឹងទេនេះទាត់ធ្នមបាទឡងទៅអូនគោលតែម្ដងបាទតែក្រោយមកនេះចាប់ដើមត្រូវជើងគ្នាតិចតិចបាទត្រូវជើងគ្នាតិចតិចពីខាងក្រុម Home Sportអង្គរបាល់ទី1ហើយគឺចាប់តាំងពីដើមមកសុទ្ធចូលរហូតបាទសុទ្ធចូលរហូតត្រឹម6គ្រាប់6គ្រាប់ទើបកំចាយមានបិទជាប់វិញតាំងនេះកៅជឿទួញយកឆ្វេងយកស្ដាំទាត់បានសម្រេចបាទញ៉ាល្អមែនតើតាំងនេះបាយមកទាត់ឆ្វេងល្អងទៅទាញមកតាំងនេះសអផន់ទាត់មកបានសម្រេចទៀតបាទបានត្រឹម6គ្រាប់តបបានខាងក្រុមកំចាយមានបិទជាប់វិញលែងឲ្យលបូតរហូតចាប់ការប្រកួតបាទនេះនេះធំធំធំក្របបាល់ទី6របស់ខាងក្រុម Home Sport បើបានក្របបាល់ទី7បើអាចនឹងកំចាយមានអាចនឹងភើងភ័យតិចដែរតែកំចាយមានគាត់បិទលោណាបាទអានេះឱកាសចុងក្រោយក៏ចាប់ការប្រកួតជាផ្លូវការតែម្ដងបាទដូច្នេះគឺកំចាយមីយកឈ្នះក្រុម Home Sport FC ក្នុងលទ្ធផល 8-6 បាទ